រាបសួរអ្នកគ្នាគឺសួស្តីបងប្អូនដែលកំពុងតែតាមដានទស្សនាមួយនេះផងដែរថ្ងៃនេះគឺយើងមកតភាគទី8របស់គ្នាបន្តពីភាគទី7OK ឥឡូវយើងកុំឲ្យខាត់ពេលវេលាយូរយើងមកបន្តភាគទី8ទៅ OK ពីភាគទី7គឺយើងតដល់ចំណុចនេះគឺយល់ពីរូបបែបនៃការសម្រេចចិត្តរបស់អ្នកស្ដាប់ OK នេះអាចបង្កើននៃឱកាសក្នុងការទាក់ទាញទឹកចិត្តមនុស្សដែលមានអំណាចក្នុងការអនុវត្តក្នុងការអនុវត្តមកចត់ឬបដិសេធសំណើរបស់អ្នកឲ្យមានកំណើនខ្ពស់ឡើងបាន OK ដោយការតែងដោយការកែសម្រួលការសន្ទនាឲ្យសមស្របជាមួយរូបបែបបែបនៃការសម្រេចចិត្តរបស់ពួកគេមនុស្សម្នាក់ម្នាក់មានរូបបែបនៃការសម្រេចចិត្តខុសៗគ្នាដូចនៅក្នុងការបង្ហាញនៅក្នុងការនៅក្នុងតារាងខាងក្រោមក្នុងតារាងខាងក្រោមវាជាមួយនឹងយុទ្ធសាស្ត្រនៃការទាក់ទាញទឹកចិត្តមនុស្សដល់សម្រេចដោយសមស្របនឹងក្រុមនីមួយៗបាទអ្នកគ្នាបន្តទៀតតើអ្នកអាចដឹងបានយ៉ាងដូចម្តេចថាការសម្រេចចិត្តរបស់អ្នកស្ថិតនៅក្នុងក្រិតស្ថិតនៅក្នុងក្រិតណាឬក៏ស្ថិតនៅក្នុងក្រុមណាដូចគ្នានឹងការវិភាគរបស់អ្នករបស់ក្រុមអ្នកស្ដាប់ដែរអ្នកត្រូវធ្វើការសង្កេតលើពិចារណាទាំងទំនាក់ទំនងរបស់ពួកគេដើម្បីស្វែងយល់ថាតើពួកគេធ្វើបែបណាប្រសិនបើអ្នកមិនអាចធ្វើការតាក់ទងដោយផ្ទាល់ជាមួយនឹងក្រុមអ្នកស្ដាប់ជាមួយនឹងក្រុមអ្នកស្ដាប់អ្នកនឹងសម្រេចចិត្តសម្រេចចិត្តអ្នកចាំបាច់ត្រូវសិក្សាអំពីវិធីសាស្ត្រសម្រាប់ចិត្តរបស់ពួកគេពីគ្រប់ច្រកល្ហកតាមដែលអាចធ្វើទៅបានដូចជាពីបុគ្គលផ្សេងផ្សេងនៅក្នុងអង្គភាពប្រភពទិន្នន័យក្នុងការប្រជុំធំធំផងដែរលក្ខនឹងលក្ខ OK ឥឡូវយើងចូលដល់តារាងនេះទៅតារាងដែលរូបដែលមានការសម្រេចចិត្តនិងយុទ្ធសាស្ត្រនៃការទាក់ទាញចិត្តមនុស្សតារាងផ្នែកទី1រូបបែបនៃការសម្រេចចិត្តលក្ខណៈរបស់អ្នកសម្រេចចិត្តនិងយុទ្ធសាស្ត្រនៃការទាក់ទាញទឹកចិត្តមនុស្ស OK ឥឡូវភាគទី8គឺខ្ញុំអាចបន្តពីត្រឹមនេះឥឡូវយើងចូលដល់ភាគនៃយើងមិនបាច់ចាំអានកលឹះហ្នឹងទេព្រោះវាអត់សូវសំខាន់ប្រហែលទេឥឡូវយើងចូលមកអាននៅដំណាក់កាលក្នុងការមើលចិត្តអ្នកស្ដាប់យ៉ាងឆាប់រហ័សវិញឥឡូវចូលភាគទី9យកមកដល់អ្នកគ្នាមកហាត់ទៅវាយូរឥឡូវយើងមកទស្សនានៅភាគទី9បន្តទៀត។